្រិមិត្តជាទីមេត្រីកូនស្រីរបស់តារាសម្ដែងត្រជាកម្មកាន់តែធំកាន់តែស្អាតប្រជាជនចិននាំគ្នាអួតកបកបមន់ Xia Wei តារាសម្ដែងលំដាប់កំពូលរបស់ប្រទេសចិនបានរៀបការជាមួយនឹងអ្នកជំនួញ Hong Yulong កាលពីឆ្នាំ2008និងកើតបានកូនស្រីម្នាក់នៅក្នុងឆ្នាំ2010ដែលមានឈ្មោះថា Hong Xing មកដល់ឆ្នាំ2021នេះ Hong Xing កូនស្រីបណ្ដូលចិត្តរបស់ Xia Wei អាយុ11ឆ្នាំហើយដោយឡែកកាលពីល្ងាចថ្ងៃទី12ខែមេសាគេហទំព័រ iFang បានផ្សាយអត្ថបទមួយដោយបង្ហាញពីការចាប់អារម្មណ៍ចំពោះរូបរាងមុខមាត់កូនស្រីរបស់ Xia Wei ដែលពេលនេះធំធាត់ស្ទើរតែដូចក្រមុំទៅហើយសម្រស់របស់នាងមិនខុសពីម្ដាយទេទាំងភ្នែកធំធំមុខតូចច្រមុះស្រួញហើយសូមបីស្នាមញញឹមក៏មិនទៅណាឆ្ងាយពីម្ដាយដែរកូនស្រីម្នាក់នេះទទួលបានក្តីស្រឡាញ់និងថ្នាក់ថ្នមពីម្ដាយខ្លាំងណាស់ស្របពេលនាងជាកូនស្រីតូចហើយម្ដាយឪពុកស្ថិតក្នុងឋានៈខ្ពង់ខ្ពស់ក្នុងសង្គមដូចនេះការចិញ្ចឹមបីបាញ់ក៏ចំណាយច្រើនទៅតាមនោះដែរជាពិសេសលើការសិក្សានាងសិក្សានៅសាលាអន្តរជាតិដល់ល្បីមួយនៅហុងកុងដែលជាសាលាថ្លៃហើយតារានិងអ្នកមានមុខមានមាត់ក្នុងសង្គមភាគច្រើននាំកូនទៅរៀននៅទីនោះគ្រប់គ្នាចានេះគឺជាសម្រាប់កូនស្រីតូលរបស់តារាសម្ដែង Xia Wei ដែលស្រុកខ្មែរយើងនិយមហៅថាត្រជាកម្មតារាសម្ដែងស្រីរូបនេះគឺពិតជាល្បីល្បាញខ្លាំងមែនទែនអំឡុងពេលដែលនាងសម្ដែងរឿងដែលមានឈ្មោះថាត្រជាកម្មនោះ Xia Wei ល្បីខ្លាំងមិនត្រឹមតែប្រទេសចិននោះទេប្រទេសអាស៊ីក៏ដូចជាអឺរ៉ុបជាច្រើនក៏បានស្គាល់ហើយក៏ដឹងអំពីសមត្ថភាពរបស់ Xia Wei ផងដែរអ្វីដែលចាប់អារម្មណ៍ទៀតនោះគឺថាកូនស្រីសំណប់ចិត្តរបស់ Xia Wei ពេលនេះគេមានអាយុ11ឆ្នាំហើយមុខមាត់វិញគឺពិតជាស្រស់ស្អាតខ្លាំងមែនទែនមិនទៅណាឆ្ងាយអំពីម្ដាយឡើយគឺពិតជាខ្ជូតគួរឲ្យខ្នាញ់ខ្លាំងណាស់ធំឡើងប្រហែលជាខ្លាយទៅជាស៊ុបហឺស្តាដ៏ល្បីរបស់ប្រទេសចិនម្នាក់ទៀតហើយចា៎ហើយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា